ជម្រាបសួរអ្នកខ្ញុំសវណ្ណេតនៅក្នុងវីដេអូមួយនេះអ្នកខ្ញុំសូមចែករំលែកអំពីវិធីសាស្ត្រងាយៗក្នុងការអភិវឌ្ឍខ្លួនឯងឲ្យទៅរកភាពល្អប្រសើរឡើងនៅក្នុងជីវិតវិធីសាស្ត្រនៅក្នុងថ្ងៃនេះអ្នកខ្ញុំសូមចែករំលែក 3 វិធីនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតវិធីងាយៗអាចសាកល្បងក្នុងការធ្វើបានណាបាយបាយ